អង្គការរដ្ឋាភិបាលនៅព្រមទាំងប្រជាពលរដ្ឋនៅក្នុងស្រុកវាលវែងនិងស្រុកភ្នំក្រវែងនៅខេត្តពោធិ៍សាត់បានដឹងថាបាត់ល្មើសកាប់ឈើនិងដឹកជញ្ជូនឈើចេញពីតំបន់ដែនជំរកសត្វព្រៃភ្នំសន្ទុកដែលជាតំបន់អភិរក្សជួរភ្នំក្រវែងនៅភាគកណ្ដាលនិងតំបន់ដែលជាជំរកសត្វព្រៃភ្នំអរ៉ាល់ដែលនៅតែបន្តកើតមានយ៉ាងពេញបន្ទុកព្រោះការបង្ការរបស់សមត្ថកិច្ចកន្លងមកពុំមានប្រសិទ្ធភាពនោះទេ ចាដោយប្រភពក៏បានដឹងទៀតថាឈ្មោះមួយចំនួនគឺដឹកឈើចេញពីស្រុកវាលវែងនិងស្រុកភ្នំក្រវែងឆ្លងកាត់ផ្លូវជាតិលេខ53ចូលទៅក្រុងពោធិ៍សាត់កាត់ខេត្តកំពង់ឆ្នាំងចូលមករាជធានីភ្នំពេញនិងចូលទៅខេត្តបាត់ដំបងយ៉ាងរលូនចាដោយមន្ត្រីបរិស្ថានមន្ត្រីរដ្ឋបាលព្រៃឈើនិងសមត្ថកិច្ចពាក់ព័ន្ធដទៃទៀតមិនចាត់វិធានការបង្ក្រាបនោះឡើយ ចាដោយឈ្មោះមួយចំនួនទៀតគឺបានប្រមូលទិញឈើនិងដឹកជញ្ជូនចេញពីតំបន់ដែនជំរកសត្វព្រៃភ្នំអរ៉ាល់ចូលមកស្រុកអរ៉ាល់ចាស្រុកភ្នំស្រួយខេត្តកំពង់ស្ពឺហើយក៏នាំចេញទៅស្រុកយួនទៅតាមច្រកព្រំដែនក្នុងខេត្តតាកែវនិងខេត្តកំពតយ៉ាងពេញបន្ទុកតែម្ដងចាបាទអញ្ចឹងយើងឃើញថាទាក់ទងទៅនឹងវិន័យសកម្មព្រៃឈើគឺវាឈានទៅដល់សត្វព្រៃ បាទម្ដងហើយម្ដងទៀតទៅដដែលទៅដែលដែលការពិតលើកឡើងគាត់ថាអស់លោកមន្ត្រីនៅតែស្ពឹកទៅពុនស្ពឹកទៅពុនដដែលដដែលយ៉ាងដែរចាបាទមិនព្រមធ្វើការអនុវត្តនៅទូនាទីភារកិច្ចរបស់ខ្លួននៅបានល្អប្រសើរទេនេះអាចបណ្ដាលមកពីថ្នាក់ដឹកនាំបាទតកតងទៅនឹងក្រសួងសម័យហ្នឹងណាបាទគាត់ស្ពឹកដែរអញ្ចឹងហើយជាហេតុធ្វើឲ្យ បញ្ហាចេតកម្មមានឡើងដដែលជាដដែលមេត្តាពិចារណាខ្លះទៅវាថាធម្មតាទេនាពេលបច្ចុប្បន្ននេះបញ្ហាព្រៃឈើនៅក្នុងស្រុកខ្មែរដូចជាកើតមានឡើងនឹងវាច្រើនពេកទៅហើយបាទធ្វើឲ្យវិន័យសកម្មព្រៃឈើរបស់ខ្មែរយើងគឺចាប់ផ្ដើមវិន័យបន្តិចម្ដងបន្តិចម្ដងបន្តិចម្ដងហើយរហូតមកដល់បច្ចុប្បន្នគឺស្ទើរតែអស់ទាំងស្រុងទៅហើយណាឃើញថានៅក្នុង ករណីចែកហួយនៅខាងដឹកជញ្ជូនព្រៃឈើខុសច្បាប់ចាចេញពីខាងខេត្តពោធិ៍សាត់ហ្នឹងភាគច្រើនហ្នឹងគឺចេញពីតំបន់វាលវែងដែលជាជំរកសត្វព្រៃភ្នំអរ៉ាល់តែម្ដងដែរហ្នឹងចាចានឹងដែនជំរកសត្វព្រៃភ្នំសង្កុកចាបើឃើញចាបើឃើញថាតាក់ទងទៅនឹងភូមិសាស្ត្រតំបន់នេះចាមិនដឹងថាកាប់នេះនៅក្នុងតំបន់ដែនជំរកសត្វព្រៃចាតំបន់ដែលគេអភិរក្ស តើខាងផ្នែកមន្ទីរទទួលបន្ទុកអភិរក្សសត្វព្រៃមិនដឹងជាគាត់បានទៅជួបសត្វព្រៃឬក៏អត់ចាមិនដឹងតែបាត់ជំរកអស់ខ្លះឬក៏នៅចាបាទសង្ស័យរវល់ខ្លាំងចាព្រោះបើគេបើខាងសមត្ថកិច្ចខាងផ្នែកព្រៃឈើលោកអត់បានទៅចុះទប់ស្កាត់អីអញ្ចឹងទេចាហើយរហូតដល់កាប់ទន្ទ្រានទៅដល់ជំរកសត្វព្រៃបាត់ទៅហើយឬក៏ចាំសត្វ ចាំឲ្យសត្វរត់មកស្រែកប្រាប់ទេក៏មិនដឹងអត់ទេចរិយាពេលខ្លះក៏លួចច្រឡំមន់ជុលថាមន់ព្រៃចាបាទអាចអញ្ចឹងដែរទេដឹងឬមួយក៏គាត់ជាប់ពាក់ធ្វើការតាក់ទងទៅនឹងការថាអីគេក៏ហៅបាក់សីកលាចានឹងឯងសង្ស័យអាចជាប់ពាក់ព័ន្ធឬក៏កំពុងតែយកចិត្តទុកដាក់អធិរិយបញ្ហានឹងទេដឹងបានជាគាត់មិនយកថាថា ភារកិច្ចទូតទីរបស់គាត់ជាធំក្នុងការបង្ក្រាបនៅបញ្ហាបទល្មើសផ្សេងៗទាក់ទងទៅនឹងកតាព្រៃឈើទាក់ទងទៅនឹងសត្វព្រៃជាដើមបាទបើសិនជាយើងមានមន្ត្រីគ្រប់លើពើស្អុយហើយយកទៅស្ងោថែមទៀតបែបនេះបាទមិនដឹងថាតើបាទសង្គមជាតិរបស់យើងនឹងទៅជាយ៉ាងណាទេដឹងកាលណាយើងទទួលបាននៃការអភិវឌ្ឍពេញលេញនោះទេបាទព្រោះថាព្រលថ្ងៃយើងកំពុងតែអភិវឌ្ឍកំពុងតែអភិវឌ្ឍប៉ុន្តែទន្ទឹមនឹងនោះក៏មានមន្ត្រីម
រដ្ឋាភិបាលសម្ដេចតេជោលោកខិតខំគ្រប់បែបយ៉ាងទាំងអស់បាទដើម្បីធ្វើការអភិវឌ្ឍប្រទេសជាតិប៉ុន្តែមានមន្ត្រីមួយចំនួនដែលទទួលបានការជឿជាក់ហើយទទួលបាននៅការចែករំលែកភារកិច្ចមួយចំនួនឲ្យធ្វើឲ្យកាន់ឲ្យកាប់ហើយនឹងគឺបាទគាត់អត់បានទទួលដាក់បំពេញតួនាទីរបស់ខ្លួនទេចា៎បាទទៅទៅវិញគឺគាត់ស្គើនបាទទៅនឹងអនុសាសន៍ទៅនឹងការណែនាំរបស់ថ្នាក់ដឹកនាំទីផងមិនដឹងថាតើមូលហេតុអីបាទអញ្ចឹងសូមមេត្តាពិចារណាទាំងអស់គ្នាហើយពុកជាប្រត់ជើងខ្ញុំជឿជាក់ថាប្រត់នេះពេលបច្ចុប្បន្នលោកទទួលបានព័ត៌មានលឿនណាស់បាទទទួលបានព័ត៌មានលឿនមែនទែនតាមបណ្ដាញសង្គមអីផ្សេងផ្សេងហើយពេលខ្លះលោកក៏ប៉ះនៅក្នុងការទំនាក់ទំនងជាមួយមន្ត្រីក៏ប៉ះនៅក្នុងការសហការជាមួយនឹងមន្ត្រីដូច្នេះហើយទៅលោកលើកឡើងថាខណ្ឌគុ